CBS ចូលរួមផ្សាយបន្តផ្ទាល់ជាមួយព្រឹត្តិការណ៍ SEA Games លើកទី32នៅលើកញ្ចក់ទូរទស្សន៍ CTN, MyTV, CNC និង CBS Sports